ចំនួនជលផលចាប់បានមងប្រមាណជាង10000ម៉ែត្រនិងបញ្ជូនជូនសង្ស័យចំនួន3នាក់ទៅតុលាការពាក់ព័ន្ធប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់នៅរដូវបិទនេសាទក្នុងខេត្តស្ទឹងត្រែងលោកស្រីសំមិច្ចនាយខណ្ឌរដ្ឋបាលជលផលខេត្តស្ទឹងត្រែងបានប្រាប់ធីនអមឯដឹងថានៅព្រឹកថ្ងៃទី4ខែតុលាឆ្នាំ2021មន្ត្រីជំនាញខណ្ឌរដ្ឋបាលជលផលខេត្តបានបើកយុទ្ធនាការចុះបង្ក្រាបបទល្មើសនេសាទដោយប្រើឧបករណ៍ខុសច្បាប់រួ
ាទនៃខេត្តស្ទឹងត្រែងគឺមួយចាប់ពីថ្ងៃទី1ឧសភាមកដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2022នេះបានសហការជាមួយអាជ្ញាធរមូលដ្ឋានកម្លាំងឆ្មាំទន្លេនិងសហគមន៍នេសាទជាលទ្ធផលសម្រេចបានដូចខាងក្រោមមួយកម្លាំងជំនាញជលផលបានចាប់ដកហូតមងបណ្ដែតវែងពីប្រជានេសាទលួចបណ្ដែតបានប្រវែង 16.500 ម៉ែត្រ2ដកហូតបានសន្ទូចរនងដាក់នៅតាមអន្លង់អភិរក្សនិងនៅក្នុងតំបន់ហាមឃាត់បានចំនួន4069ផ្លែលោកនាយខណ្ឌរដ្ឋបាលជលផលស្ទឹងត្រែងបានបញ្ជាក់ថាក្នុងនោះក៏ចាប់ខខ្លួនបានជនសង្ស័យចំនួន3នាក់បញ្ជូនទៅតុលាការដែលពាក់ព័ន្ធនឹងបទល្មើសនេសាទដោយប្រើឧបករណ៍ឆក់ទី3ដកហូតបានក្បាលឆក់ចំនួន3គ្រឿងនិងដងឆក់2គូអាកុយ2គ្រឿងម2គ្រឿងរួមនឹងទូកម៉ាស៊ីនចំនួន5គ្រឿងទី4បានបំផ្លាញរបាំងព្រួលសាច់អួនមានប្រវែង1370ម៉ែត្របង្គោល600ដើមលូសាច់អួន8ម៉ែត្រលប27គ្រឿងលូប្រើស8គ្រឿង5បានលែងត្រីបបាលយៈទឹកសាបចំនួន3ក្បាលនិងកូនត្រីបបាលយៈទឹកសាប1ក្បាលព្រមទាំងត្រីមេពូជចំនួនប្រមាណ120គីឡូក្រាមចូលក្នុងធម្មជាតិវិញលោកស្រីសំវិចិត្តនាយខណ្ឌរដ្ឋបាលជលផលខេត្តស្ទឹងត្រែងបានបញ្ជាក់បន្ថែមថាក្រុមការងារបានចុះផ្សព្វផ្សាយអប់រំណែនាំដល់ប្រជានេសាទដែលនេសាទដោយប្រើឧបករណ៍មងបណ្ដែតគ្រប់ប្រភេទក្នុងរដូវបិទនេសាទបានចំនួន559នាក់ហើយក៏បានធ្វើកិច្ចសន្យាឲ្យឈប់ប្រព្រឹត្តបន្តទៀតចំពោះប្រជានេសាទដែលនៅតែបន្តនេសាទនៅក្នុងរដូវបិទនេសាទមានចំនួន115នាក់ប៉ុណ្ណោះដោយឡែកក៏បានចុះទៅធ្វើការអប់រំណែនាំរួមនឹងធ្វើកិច្ចសន្យាអ្នកប្រមូលទិញត្រីឲ្យបញ្ឈប់ទិញត្រីបានពីការនេសាទដោយខុសច្បាប់បានចំនួន18នាក់ផងដែរគ្រានោះដែរក៏បន្តចុះធ្វើការផ្សព្វផ្សាយអំពីច្បាប់ស្ដីពីជលផលនិងលិខិតបទដ្ឋានគតិយុត្តផ្សេងៗដល់សហគមន៍នេសាទនៅតាមដងទន្លេទាំង3ត្រូវផ្សព្វផ្សាយប្រជានេសាទពីរដូវបិទនេសាទឲ្យបានជ្រួតជ្រាបតាមវិទ្យុទូរទស្សន៍ផ្សាយតាមមីក្រូលិខិតបានបណ្ដាញទំនាក់ទំនងសង្គមរួមនឹងជួបផ្ទាល់នៅតាមផ្ទះលក្ខនឹងឡាដោយចុះល្បាតជាប្រចាំនៅតាមតំបន់អភិរក្សសត្វសោតទាំង4អន្លង់ដើម្បីបង្ការទប់ស្កាត់និងបង្ក្រាបបទល្មើសជលផលនៅថ្ងៃទី1ខែតុលាឆ្នាំ2022ជារដូវបើកនេសាទវិញក៏ប៉ុន្តែខណ្ឌរដ្ឋបាលជលផលខេត្តស្ទឹងត្រែងនៅតែបន្តសហការជាមួយស្ថាប័នពាក់ព័ន្ធអាជ្ញាធរមូលដ្ឋាននិងសហគមន៍នេសាទនៅបន្តចុះទប់ស្កាត់និងបង្ក្រាបបទល្មើសក្នុងដែននេសាទរដូវភ្លៀងរលឹមលោកនាយខណ្ឌរដ្ឋបាលជលផលខេត្តស្ទឹងត្រែងក៏បានសំណូមពរដល់ប្រជាពលរដ្ឋនេសាទឲ្យគោរពច្បាប់ស្ដីពីជលផលនិងលិខិតបទដ្ឋានតិយុត្តពាក់ព័ន្ធកុំប្រើឧបករណ៍នេសាទដែលច្បាប់ជលផលហាមឃាត់កុំនេសាទកន្លែងអភិរក្សឬកន្លែងហាមឃាត់កុំចាប់ប្រភេទធនធានជលផលកំពុងរងគ្រោះថ្នាក់បើសិននេសាទបានសូមប្រឡែងទៅវិញនិងចូលរួមការពារនិងអភិរក្សធនធានជលផលទាំងអស់គ្នា Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន TNM TV. សាលារៀន TNM TV មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងត្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន TNM TV មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះ
ឈ្មោះចូលរៀននៅសាលារៀនក្រេមវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ